ហើយធ្វើដីសាបព្រោះមិនទាន់បាន3ថ្ងៃផង ស្មៅដុះលឿនជាងស្រូវទៅទៀតពិបាកគ្រប់គ្រងដល់ហើយមានបញ្ហាធំស្មៅមិនជាប់មែនទេអស់កង្វល់ទៀតហើយជាមួយនឹង Vutafe 70 EC ដែលជាផលិតផលខាងក្រុមហ៊ុន Lion Onco Vutafe 70 EC គឺជាថ្នាំកម្ចាត់ស្មៅមុនដំណុះគ្រាប់នៅក្នុងស្រែមានដូចជា ស្មៅបែកក្បាល ស្មៅកន្ទួលក្ងោកកក់ជ្រុងកក់ឆាតធំកក់ភ្នែកក្តាមទាវរាច់កណ្ដៀងប៊ូតូហ្វេ70 EC កម្ចាត់ស្មៅបានល្អតាមរយៈការបំបែកគ្រាប់ឬឃុំគ្រាប់ស្មៅធ្វើឲ្យស្មៅមិនអាចដុះពន្លកបានឬបំផ្លាញពន្លកស្មៅដែលទើបនឹងដុះដែលមិនប៉ះពាល់ដល់ការលូតលាស់របស់ស្រូវកម្រិតប្រើប្រាស់1.2ទៅ1.5លីត្រនៅក្នុង1ហិកតាលាយ120ទៅ150មីលីលីត្រនៅក្នុងធុង25លីត្រប៊ូតាហ្វេជំនាញឃុំគ្រាប់ស្មៅក្នុងស្រែ ឡាយអិនអង្គរដើម្បីកសិកម្មរីកចម្រើន។